ពីណាគេហ្នឹងមិនអត់ចេះលៀបទេលេហ្នឹងគាត់លៀបលេតែក៏វេទនាដែរគាត់ឆ្នាំមកផ្ទះគេផ្ទះអីគេលៀបឲ្យនេះមិនដែរនេះសនៅចង់សហីណែយើងលៀបបំផ្លាញមែនទេខ្ញុំបានផ្លាញទេមិនដែរទៀតអូយបែរអញសហើយឡងម៉ែអូឡើងក៏អមហ្មងស្ប៉ាជាមួយស្ប៉ាឡាកម៉ូហើយស្ប៉ាឡាកម៉ូឡាកម៉ូមានស្ប៉ាដែរអូយអត់បានទេទៅប្រាប់មកហូសិនមានបងស្ប៉ាតំចាញ់តំចាញ់បងសុំមើលតិចមើលចាបងនឹងស្ប៉ាអូយកាវាខ្ចប់គេស្អាតមែនញាក់សាច់ហ្មងហ៎ហើយមានគេដក4មែនអើយអញឡើយមកថ្ងៃទៅពីយកកាន់ទៀតហើយឡើងបែងយកស្រីមកឡើងសាច់ចប់ឃើញហ្នឹងយកស្រីមកបាច់នឹងឲ្យឃើញអែលចេះអែលចេះមកនឹងមកគេហ៎ហើយលេងໃຫយមែនហ่าជិនេះគុំមកយករឿងចឹងចឹងលេងតោចឹងឥឡូវបាយកំតនសួរអូនឥឡូវយកលេអូនសិនអូខេអូចឹងតាមកស្បើអាយសស្អាតម៉េចយកលេអូនសិនមិនណាជិនេះដល់ណាលក់ខ្ញុំមកអីអញ្ចឹងបាត់ទេអូយពីណាគេណាពីណាគេមីកាមីកាបាច់ណែយើងមកវាយក្បាលខ្ញុំខ្ញុំមានសួរនោមខ្ញុំសិនទៅហេតុអីខ្ញុំត្រូវសួរនោមយកមកធ្វើស្អីហ្នឹងលោកលោកហ្នឹងលោកអើស្អីគេលើស្អុកអើស្អីគេទៀតហ៎បងលៀបឡើងអូនស្អីដាក់បងស្អីយកបងអូនស្អីមានអីមានជើអត់ចេះលៀបលេខ្លួនឯងហ៎អេមិនចាំលៀបអើអេតិចមកស្គួតមកអត់ឈួតបាច់មិនអត់ចេះលៀបទេលេហ្នឹងគាត់លៀបលេទៅក៏វេទនាដែរគាត់ដាក់មកផ្ទះគេទេអីគេលៀបឲ្យនេះមិនដែរនេះអូនទៅចង់សហីណែយើងលៀបបំផ្លាញមែនទេខ្ញុំបានផ្លាញហ៎មិនដែរទៀតទេបងនេះបងស្រីខ្ញុំឡើងហិចបើឯងស្ងាត់ចិត្តទៅចេះតែមានអូនស្រីអូនស្រីបើលៀបកាត់កើកាត់កើឆ្នោតដាក់នេះតមាត់បើគេអុយត្រូវតមាត់មិនកាន់ជើងមិនក្រុមអូនស្រីប៉ណ្ណឹងសោះខ្ញុំលៀបលេងឲ្យប៉ណ្ណឹងខុសទៀតអូមកចេញមកបំផ្លាញហ្មងខ្ញុំលៀបផ្លាញលេងលៀបអស់មកបងបញ្ចូលបាញ់ហើយអូតែខ្ញុំផ្លាញមិនដែរអូនលៀបកើទៅចេះលៀបខ្លួនឯងទៅអូនអត់បបាត់មកចៃនេះបើទៀតអូចូលស្បែកល្អមែនតានេះអូបងអូនទាំងអស់គ្នាដាក់កម្លាំងរីមកចូលដែរអូបាញ់ទីចៃជំរាបឲ្យអូយបាញ់ជៀបកាន់ទៅយូរទៅកាន់តមកបាញ់លៀបទៀតត្រូវទេបងលៀបទៀតបងលៀបទៀតអូយឃើញដាក់លេនេះលៀបមកកំប៉ុងសង្ស័យអស់ទាំងកំប៉ុងមើលទៅហ្មងនេះមែនបងអូនទាំងអស់គ្នានេះដាក់ច្រើនហ្នឹងមិនញ៉ាំក៏តែស្បែកនេះនេះឯងគាត់ទៀតអូនបងឯងក៏ខ្ចីមែនបងបងចឹងហើយគាត់កំប៉ាហើមិនមិននេះអូយតែគាត់ឈុតស្ប៉ាសេរីថ្មីនឹងមែនអាយយគាត់ធ្វើការ scrap គាត់ធ្វើការ scrap ស្ប៉ាហើយគាត់លៀបជាមួយនឹងលេនេះមែននេះលេឡាកំងយើងដាក់មិនក៏ចូលដែរឃើញអត់មានបានឃើញអត់ពេលតែយើងលៀបជាមួយដាក់គឺខ្ញុំដាក់ច្រើនណាស់មែនតើបានមិនដាក់ចូលណាឃើញអត់ដាក់ទៅគឺចូលស្បែកអស់ហ្មងញាក់សាច់បងអូនទាំងអស់គ្នាដាក់ចូលដាក់ចូលហ្មងលេនេះដូចស្អីគេចឹងបងអូនទាំងអស់គ្នាដាក់ចូលសាហាវយើងមិនបងចឹងប្រពន្ធនឹងប៉ាក់លំពេញហ្នឹងហ៎អូយញាក់សាច់ចូលសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងលេលៀបខ្លួនដែលល្អសំខាន់បងប្អូនដែលលៀបឆាបប៉ុណ្ណាក៏ដោយក៏ចូលស្បាយហ៎បងប្អូនគ្នាអាចប្រើបានជាមួយនឹងលេលៀបខ្លួនរបស់ក្រុមហ៊ុនឡាកាម៉ូមិនធំតែមានគុណភាពល្អទេសំខាន់ធ្វើឲ្យបងប្អូនគ្នាលៀបហើយទទួលបានជាមួយស្បែកសុខភាពល្អហើយសំខាន់គឺសមត្ថភាពខ្ពស់គឺបងប្អូននេះសោះសោះដោយសមត្ថភាពបងប្អូនទាំងគ្នាអញ្ចឹងដោយគាត់លៀបចឹងបងប្អូនទាំងគ្នាឃើញថាគឺលៀបច្រើនខ្លាំងមែនតើបន្តែស្បែកគាត់គឺលៀបចូលអស់រលីងបងប្អូនទាំងគ្នាគឺញាក់សាច់ខ្លាំងមែនតើជាមួយនឹងលេលៀបខ្លួនរបស់ក្រុមហ៊ុនឡាកាម៉ូហើយសម្រាប់បងប្អូនទាំងគ្នាដែលគាត់ចង់បានជាមួយស្បែកសរទៅតែលឿនគឺបងប្អូនគេអាចទិញជាមួយនឹងបានឈុតស្ប៉ា VIP ថែមដល់កូនស្ងួតរបស់ក្រុមហ៊ុនឡាកាម៉ូ
ងប្អូនគីស្ប៉ាហើយបងប្អូនគីលៀបជាមួយនឹងលេខរបស់ Thailand បាទរបស់ក្រុមហ៊ុនឡាកាបូធ្វើផ្សាយបងប្អូនបងប្អូនទាំងនេះគឺសក់ចេញញ៉ាញ់តែម្ដងណាបងប្អូនទាំងនេះចង់បានជាមួយស្បែកសក៏មានជាមួយនឹងលេខខ្លួននឹងស្ប៉ាខ្លួន VIP របស់ក្រុមហ៊ុនឡាកាបូចង់បានគុំភេទឆាតចូលពេកមានតម្លៃពិសេសចង់និយាយចឹងអញ្ចឹងបងប្អូនចាំការទៀតចង់បានជាមួយស្ប៉ាថែមទៅដល់កូនស្ងួត VIP របស់ក្រុមហ៊ុនឡាកាបូគឺបងប្អូនទាំងនេះអាចតាក់ទង inbox បងប្អូនបានឥឡូវហ្នឹងគឺមានតម្លៃពិសេសសំខាន់ ingredient ឈុតស្ប៉ាថែមទៅដល់កូនស្ងួត VIP របស់ក្រុមហ៊ុនឡាកាបូ step ទី1 step ទី2 step ទី3 step ទី4គឺខាងក្រុមហ៊ុនរបស់យើងបង្ហាញជូនបងប្អូនទាំងនេះច្បាស់ច្បាស់តែម្ដងបាទគឺអត់មានបន្លំភ្នែកជូនបងប្អូនទាំងនេះទេអញ្ចឹងបងប្អូនចាំការទៀតចង់បានជាមួយស្ប៉ាខ្លួនដែលល្អមានគុណភាពមានសិទ្ធភាពសំខាន់ទទួលបានជាមួយសុខភាពគឺបងប្អូនទាំងនេះអាចឆាត inbox បងប្អូនបានគឺមានតម្លៃពិសេសជូនបងប្អូនទាំងនេះតែម្ដងបាទឃើញហើយអញអង្គុយមើលមួយថ្ងៃហើយតាបាយមើលនោះតិចប្រៃបាយយកពុនចង់មកទៅនោះនោះមើលឃើញហើយមកធ្វើអីអញញ៉ៃផ្ទះខ្ញុំនឹងហាក់ទៅលើគ្រប់ខ្លួនជាស្រីនេះខ្ញុំមិនដឹងទេទៅសួរប្តីបែងទៅមើលទៅសួរប្តីយកប្រពន្ធចង់ប្រៃបាយច្បាស់ហើយតែក៏ត្រូវសួរប្តីខ្ញុំខ្ញុំមិនដឹងទៅសួរខ្លួនឯងទៅប្រពន្ធចង់បងប្រពន្ធចង់ប្រពន្ធចង់ប្រពន្ធចង់ហ្នឹងហើយស្គាល់គ្នាប្រហែលហើយបានធៀបមកដេកលើលើក្រមនឹងហ្នឹងហាខ្ញុំមិនដឹងទៅសួរប្តីបែងសំខាន់ស្លៀកហ្នឹងស្លៀកឲ្យដៃហ្មងប៉ុនចង់ហ្មងមកខ្ញុំគិតចឹងតែអត់ប៉ុនចង់ម៉ាករ៉ាវ៉ៃនេះហ្នឹងម៉ាករ៉ាប៉ុនចង់ណែប៉ុនចង់ហ្មងម៉ាករ៉ាទៅហៅបងហើយមើលទៅណាបាត់អីប៉ុនចង់បែងពីណាគេនេះប៉ុនចង់ហើយឲ្យខ្ញុំទៅសួរបងឯងអូប៉ុនចង់ច្បាស់ណាកូនប្រាប់ថាបងឯងស្អីគេបងដូចខ្ញុំនិយាយចឹងបងនឹងឯងច្បាស់ណាថៃយត់យើងកាត់អីគេខ្ញុំសួរថាពីណាគេអេមុនវាយចឹងមានសួរខ្ញុំអត់ខ្ញុំសួរថាពីណាគេមិនក៏មិនឆ្លើយមេហៅគាត់មកថតស្ប៉ាយល់អត់បាញ់យល់អត់ហើយចាំបាញ់និយាយចាំសួរបងឯងទៅឲ្យប្រាប់ថាមកថតស្ប៉ាមកហើយថៃហើយទៀតបងឯងឃើញគេមកដេកលិចលើលិចក្រុមនឹងម្ដុំនេះអូយស្ប៉ាហើយឈ្ងុយហ្មងឡើងរលងឈ្ងុយស្អីថងខកអាមខកនេះដៃបងឯងបានឈ្ងុយឈ្ងុយស្អីចឹងអានឯងធ្វើការអានឯងតទៀតណាខ្ញុំខកពីប៉ាត់ជាតិប៉ាត់ប្រាស់អេប៉ាត់ណាបងខ្ញុំខុសដែរមែនខ្ញុំឯងឈងអូខេណានេះក៏ជាស្ប៉ាបាទគឺជា BA 3បងតាបងក្រាប់តាសោះហ្នឹងគឺឯងមកញ៉ៃហើយដែរមិនចង់ហ្នឹងមែនស្ប៉ា3ហ្នឹងមែនអូយអានេះសោះប្រពន្ធចុកប្រពន្ធចុកអូយគេនឹងប្រពន្ធចុកដល់កាត់ទៀតឯងនឹងប្រពន្ធចុកដល់កាត់ទៀតអូយហើយឥឡូវនេះពងស្ក្រាប់មែនអត់ហ្នឹងអាយយ៉ាឥឡូវនេះគឺគាត់កំពុងតែស្ប៉ាជាមួយនឹងស្ប៉ាស្បែករបស់ក្រុមហ៊ុនឡាកាបូអ្នកទាំងអស់គ្នាមើលគាត់ធ្វើការស្ប៉ាទៅមើលស្បែកគាត់ឡើងភ្លឺឡើងទន់តែម្ដងឥឡូវនេះអ្នកទាំងអស់គ្នាពិតជាឆ្ងល់ហើយដោយសារតែវាមាន4មុខអញ្ចឹងខ្ញុំរៀបរាប់មួយមុខមួយមុខឲ្យអ្នកទាំងអស់គ្នាបានដឹងចំពោះ step ទី1យើងវិញណាគឺជួយជំរុញកោសិកាចាស់ចាស់និងបំបត្តិបញ្ហាស្នាមអុចខ្មៅខ្មៅលេងអញ្ចឹងទៅសម្រាប់លេងនេះណាហើយចំពោះទី2គឺគេហៅថា strap score ដែល strap ឲ្យស្បែកយើងទន់ហើយនឹងភ្លឺនឹងរលោងអញ្ចឹងទៅហើយចំពោះ step ទី3របស់យើងនេះវិញគឺជា scrap ទៅដោះគោ scrap ទៅដោះគោគេហៅថា spa ទៅដោះគោពេលដែលគាត់លាងជាមួយអានេះចេញហើយគាត់នឹងធ្វើការ spa ជាមួយនឹងទៅដោះគោហើយនេះនេះមើលហើយនេះគឺជាសាច់ spa ទៅដោះគោរបស់យើងគឺថាបើខ្លន់នេះវាខ្លន់ទៅដោះគោហើយក៏អូខ្លាំងមែនតើក៏អូបហាហើយចំពោះ step ទី4ចុងក្រោយនេះគឺទៅដោះគោប្រពែបងមើលឲ្យណាសាច់ទីនឹងនេះសាច់ទីនឹងគឺខុសគ្នាណាបងណាសាច់ទីនឹងខុសគ្នាមកឃើញទេពេលដែលលាបលើដៃគឺបែបនេះអានេះគឺបែបនេះ
ពេលដែលបងធ្វើគ្រប់ step នឹងហើយស្បែកបងរត់ទន់ហើយរលោហើយវានឹងជួយជំរុញអាកោសកាចាស់ចាស់រនក្រមនឹងអីយើងនឹងណាធ្វើឲ្យយើងកថាញជាមួយនឹងលេបថាញជាមួយនឹងអីទៅគឺរត់តែស្អាតរត់តែចូលតែម្ដងសំខាន់ស្បែកគាត់ឡើងភ្លឺឡើងរលោហើយមានសំណើមទៀតអ្នកនរគ្នាអញ្ចឹងបាទអ្នកនរគ្នាចង់បានជាមួយនឹង spa ស្បែកសេរីថ្មីរបស់ក្រុមហ៊ុនឡាកាបូអាចតាក់ទងមកខាងប្អូនបានណាប្អូនមានទាំងលក់ដុំបោះរៀឬក៏លក់រៀអីមកបងចង់បានគឺតាក់ទងមកប្អូនមកតានីតាបានជាមួយនឹងតម្លៃពិសេសមិនដែរអូនមានអារម្មណ៍មិនដែរពេលដែលបានធ្វើការscrap score លើកទី2មានអារម្មណ៍មិនដែរអារម្មណ៍ថាស្បែកភ្លឺគំជាមុនឃើញអត់បងប្អូនទាំងអាចសង្កេតមើលបានណាស្បែកគាត់គឺថាមានអារម្មណ៍ថារលោងតែម្ដងនិយាយទៅវាជួយអូវាជួយបានច្រើនវាល្អខ្លាំងមែនទែនអញ្ចឹងអ្នកទាំងអស់គ្នាដែលចង់បានណាគឺតើតែសាកបានដឹងថាផលិតផលខាងយើងគឺយ៉ាងណាអញ្ចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាធ្វើការបិទទឹកពីគំខ្វាត់ទៀតហេកំផែងគេធ្វើបងអូយបងមិនចឹងអីក្រាចុះ Wi-Fi ច្រើនបាយអត់ចឹងទៀតណាបាយទៅគិតថាចុះណាលើពីថាសុំលើហើយធ្វើសួរបងមិនចឹងទៀតណាអាយកុំអីអាលើមកថាទីថានេះដឹងអត់ត្រូវផ្លង់ទៀតណាបាយថាបាទអូយចេញទៅបងកុំបាយគូមានអ្នកណាមើលតែក្បាស់មានអ្នកទេអូយចាំមើលបាយគូបាយនោះមានកាតាមានកាតាមិនណែយើងមកវាយក្បាស់ខ្ញុំយើងមានសួននោមខ្ញុំសិនដល់ហេតុអីខ្ញុំត្រូវសួននោមយកមកធ្វើស្អីដល់ឡោកឡោកអើហ្នឹងឡោកអើស្អីគេមើលស្អប់អើស្អីគេទៀតណាអូនស្អីយកបងមានណាបងស្អីយកអូនស្អីមានអត់ឯងមានជើអត់ចេះលៀបលេងខ្លួនឯងហ៎ឯងមកចាក់ជំនាញអើអេចេញមកឈួតមកឈួតបាច់មកអត់ចេះលៀបឯលេហ្នឹងគាត់លៀបលេដោយបវេទនីហ៎ដល់ស្នាក់មកស្ទះគេស្ទះឲ្យគេលៀបឲ្យនេះមិនដែរនេះតនៅចង់តអីណែយើងលៀបមកខ្លាញ់មែនណាខ្ញុំបាត់ខ្លាញ់មិនបាច់ដែរទៀតឯងរបស់នេះនេះបោស្រីខ្ញុំឡើងហ៎មិនឲ្យស្នាប់ចាត់ទៅតែតមានអូនស្រីអូនស្រីបើលៀបកាត់កើកាត់កើឈរថាមានតមាត់មួយគេទៅហើយតមាត់មិនកាន់ជើងមិនខកអូនស្រីប៉ុណ្ណឹងសោះខ្ញុំលៀបលេឲ្យប៉ុណ្ណឹងនៅខកទៀតមកចេញមកបំផ្លាញហ្មងហ្នឹងវាខ្លាញ់លេលៀបអស់មកអស់ទៅបាយដែរអូនឹងវាខ្លាញ់បាច់តែអូនលៀបកើទៅចេះលៀបខ្លួនឯងទេអូនបើអត់មកតែប៉ុលឈរលើមកអូចូលស្បាយអស់បាច់ណានេះអូលោកអូនអស់គ្នាដាក់កបានវិញចូលដែរបាយទីតាជំនាញអើអូយបាយទីតាជំនាញទៅតាមតំមើបាយទីតាហើយក៏មកនេះទៀតមកនេះទៀតអូយគាត់ដាក់លេនេះវាបងតាំងតែអស់ទៅកំប៉ុងមើលទៅហ្មងណានេះមែនបងប្អូនទាំងអស់គ្នានេះដាក់ច្រើនហ្នឹងបងណាបើតែស្បែកអូនបងចឹងហើយគាត់ទុកស្បាហើយបាញ់បាញ់នេះអូយមិនចឹងគាត់ឈុតស្បាសេរីថ្មីហ្នឹងមែនអាយយ៉ូយគាត់ធ្វើការ scrap គាត់ធ្វើការ scrap ស្បាហើយគាត់មានជាមួយនឹងលេនេះមែននេះស្បាចាយកដាក់មកចូលដែរឃើញអត់មានបានធ្វើចាក់ពីតែយើងលៀបជាមួយដាក់ទៅយើងដាក់ច្រើនណាស់តែបានពេលលៀបបាទបាទចាយកដាក់ទៅចូលស្បែកអស់ស្មងអ្នកសាច់របស់បងតោះនេះដាក់ចូលដាក់ចូលបងលេនេះពឹកស្អីគេចឹងបងតោះនេះដាក់ចូលទៅហាគេមិនមិនហ្នឹងប្រពន្ធខ្ញុំប៉ាក់ឡើងពេញហ្នឹងហ្មង
ញាក់សាច់ចូលសម្រាប់បងប្អូនដែលគាត់ចង់បានជំនួយខ្លួនដែលល្អសំខាន់បងប្អូនដែលគេលៀបឆាបបណ្ណាក៏ដោយក៏ចូលស្បាយបងធាអាចប្រើបានជំនួយលៀបខ្លួនរបស់ក្រុមហ៊ុនឡាកាម៉ូមិនសម្រាប់មានគុណភាពល្អទេសំខាន់គឺឲ្យបងប្អូនគេលៀបហើយទទួលបានជំនួយស្បែកសុខភាពល្អហើយសំខាន់គឺសុខភាពខ្លួនគឺបងប្អូនគេសោកសោកឲ្យសុខភាពបងប្អូនទៅទៀតចាំដូចគាត់លៀបចឹងបងប្អូនទៅគេជួយអត់ថាគឺលៀបឆាខ្លាំងមែនតែបន្តខ្លាំងក៏ព្រលឹងចូលអស់រលីងបងប្អូនទៅទៀតគឺគឺបងប្អូនអាចទិញជាមួយបានឈុតស្ប៉ា VIP តាមរបស់ពូនពុតរបស់ក្រុមហ៊ុនឡាកាម៉ូបងប្អូនទីស្ប៉ាហើយបងប្អូនជិះជាមួយនឹងឡេរបស់ក្រុមហ៊ុនឡាកាម៉ូគឺបងប្អូនដល់នេះគឺសក់ចេញញ៉ាញ់ត